Assalamualaikum warahmatullahi wabarakatuh. Alhamdulillah dengan ini kita mulai lagi ompi prophet rebah badal. Jang prophet rebah badal ke min bon prophet timoi badal kullun min kullin badal ba'din min kullin badal al istimal ti bon ke badal ghalatin. Jang ayo nak lihat uti hamoi moi semrap prophet yang bon ni. Jumlah timoi rebah badal ruka prophet timoi rebah badal ke badal kullun min kullin أيكون البدل عين المبدل منه أوتها كان الخليفة عمر عادلا اسم الجيه بدل يمكن تا عمر كجي بدل الخليفة كجي مبدل منه هاي يمكن كيت ما تل أتني ربح بدل هنا مبدل منه من تا الخليفة هنا عمر كجي منه تموي من تا خليفة كجي عمر عمر كجي خليفة يمكن أني يجي سامن تا ការជំនួសឬក៏ដែលហៅថាបដាលនេះគឺវាបដាលទាំងអស់វាបដាលពីអ៊ុមរនឹងទៅឲ្យខាលីហ្វាអញ្ចឹងការបដាលនេះគឺគេហៅថាបដាលទាំងអស់គុលលុនមានគុលលិនប្រភេទទី2របស់បដាលគឺបដាលបាឌិនមានគុលលិនបាឌិនយើងអាចនិយាយបានថាយុសអ៊ីនក៏បានអញ្ចឹងយើងមើលនិយមន័យរបស់វាអៃយ៉ាគូណលបដាលយុសអ៊ិនមីណលមុបដាលមីនហូបានន័យថាបដាលជាបដាលមួយផ្នែករបស់មុបដាលមីនហូតែប៉ុណ្ណោះវាមិនបានបដលគុលលុនវាមិនបានបដលទាំងអស់ទេគឺវាបដលតែមួយផ្នែកមើលឧទាហរណ៍របស់វាកររតុលគីតាបានីសហ្វហូមានន័យថាខ្ញុំបានអានសៀវភៅតែមួយចំហៀងប៉ុណ្ណោះឬក៏ខ្ញុំបានអានមួយសៀវភៅមួយចំហៀងរបស់វាអញ្ចឹងយើងមើលខាងក្រោមមកនីសហ្វហូគឺជាបដលហើយអលគីតាបគឺជាមុបដលមីនហូយើងមើលពាក្យបដលអញ្ចឹងបដលទៅឲ្យពាក្យសៀវភៅនោះគឺគេមិនបានលើកឡើងថាខ្ញុំបានអានសៀវភៅទាំងអស់នោះទេគឺខ្ញុំបានអានសៀវភៅតែពាក់កណ្ដាលអញ្ចឹងមានន័យថាការបដាលនេះគឺជាបដាលតែមួយផ្នែកតែប៉ុណ្ណោះ juz an ឬក៏ ba'dan មួយផ្នែកនៃ mubdal minhu ប៉ុណ្ណោះប្រភេទទី3របស់បដាលគឺបដាល al ihtimal huwa ma laysa juz an min al mubdal minhu wa innama yashtamilu alayhi គឺវាមិនមែនជាប្រភេទបដាលតែមួយផ្នែកអំពីមុបដលមីនហូទេគឺវាអ៊ីស្ទីម៉ាល់ទៅលើមុបដលមីនហូតែម្ដងយើងមើលឧទាហរណ៍អាហ្បាបទុតាលីបាសុជាអាតហូចំពាក្យសុជាយើងឃើញថាជាបដលហើយអពីអតាលីបគឺជាមុបដលមីនហូហើយសុជាគឺជាអ៊ីស៊ីមមួយដែលវាបដលទៅលើពាក្យតាលីបអ៊ីស្ទីម៉ាល់ទាំងស្រុងតែម្ដងវាមិនបានបដលមួយផ្នែកណាមួយរបស់អតតលីបនោះទេអញ្ចឹងកាលណាបដលប្រភេទនេះគេហៅថាបដលអលិស្ទីម៉ាល់ប្រភេទទី4របស់បដលគឺបដលហ្គាឡាទីនយមយមន័យថាយកូនលបដលតសហ៊ីហានលខតអ៊ីនវកាអ៊ីហ្វីលមូតាកាលីមគឺជាបដលដែលជួយកែតម្រូវនៅចំណុចដែលខុសដែលកើតឡើងចំពោះអលមូតាកាលីមដែលអ្នកនិយាយនោះនិយាយខុសឧទាហរណ៍វ៉ាសាឡាទីសៃយ៉ារ៉ាទូអលគីតារូអ្នកនិយាយគាត់ចង់និយាយថាឡានបានមកដល់វ៉ាសាឡាទីសៃយ៉ារ៉ាទូឡានបានមកដល់ប៉ុន្តែគាត់មានពាក្យអលគីតារូនៅពីក្រោយទៀតដែលបដលទៅឲ្យពាក្យអសៃយ៉ារ៉ាក្នុងហេតុផលមួយដែលគាត់លើកឡើងថាពាក្យអសៃយ៉ារ៉ាបានមកដល់គឺគាត់ច្រឡំគាត់អាចនិយាយច្រឡំឬក៏អាចនិយាយខុសអញ្ចឹងគាត់លើកពាក្យអលគីតារូតាមពិតអលគីតាទេដែលបានមកដល់នោះអញ្ចឹងយើងមើលក្នុងគ្នានេះអលគីតតគឺជាបដលអសយរទូគឺជាមុបដលមានហូសូមបញ្ចប់មេរៀនអនវ៉ាអ៊ុលបដលតែត្រឹមនេះហើយចំពោះកំហុសឆ្គងដោយអចេតនានៅក្នុងការបកស្រាយឬក៏ការរំលឹកនេះសូមអសិស្រ័យទាំងអស់គ្នាវស្សាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូ